រោងភាពយន្តលោកជើងខ្ញុំបានទទួលសិទ្ធិបញ្ញមុខនាំយកខ្សែភាពយន្តដល់ល្អធានាគុណភាពភ្លឺច្បាស់ដោយកញ្ចក់100%មិនច្បាស់អាចដោះយកប្រាក់វិញសូមជូនតម្លៃសម្បត្តិពិសេស2500រៀលមួយសន្លឹងសូមអញ្ជើញចូលរួមទស្សនាដោយរួចរាល់ខ្មែរសំអយមេអងបងប្អូនខ្មែរជួយគ្រប់ជួយឲ្យបានច្រើននៅខ្មែរគុណបុរាណយើង សូមអរគុណ ទស្សនាហើយចង់ទស្សនាពីតម្លៃសម្បត្តិពិសេស 2500 រៀលមួយសន្លឹងក្នុងរយៈ